Hello អ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូទី2ក្នុងការលេងហ្គេមលក់កាតជាថ្ងៃទី2ណាអានេះបើយើងជិះគិតជាថ្ងៃវាណាហើយខ្ញុំសូមទោសដល់អ្នកទាំងអស់គ្នាដែរដែលខ្ញុំចេញមកវីដេអូហើយបាត់ដកមួយឆ្នាំហើយខ្ញុំអត់មានន័យក្រៅពីសូមទោសអ្នកទាំងអស់គ្នាទេពីព្រោះខ្ញុំមានការងាររវល់អញ្ចឹងទៅបានខ្ញុំអត់សូវចេញវីដេអូអ្នកទាំងអស់គ្នាមើលហើយខ្ញុំបានផុសវីដេអូផ្សេងដូច Cloud Clan ដែរតែឥឡូវខ្ញុំសម្រេចចិត្តថាខ្ញុំមកលេងហ្គេមនេះវិញហើយយើងស្បើយដៃដែរអញ្ចឹងមានលេងវិញចឹងកន្លែងនេះបន្ទាប់ពីខ្ញុំលក់អីវ៉ាន់ឲ្យភ្ញៀវហើយខ្ញុំសម្រេចចិត្តថាខ្ញុំនឹងចូលទិញអីវ៉ាន់ដោយសារអីវ៉ាន់ខ្ញុំវាស្បើយដែរអ្នកនរគ្នាចឹងខ្ញុំសម្រេចចិត្តទិញអីវ៉ាន់មួយហើយយើងអត់ភ្លេចទេជាមួយនឹងការបើកនៃកាតថ្មីគីឡូបានរបស់ល្អចឹងណាឥឡូវយើងលក់មួយសិនបន្ទាប់ពីយើងលក់ហើយយើងក៏បើកយ៉ាតោះមកក្តាប់ដំបងចង់ដឹងថាបានអ្វីដែរ1 2 3គឺសៀងទាំងអស់ណាគ្នាមកក្តាប់ទាំងសៀងទាំងអស់ខ្ញុំកាត់ចោលមកកុំឲ្យវាយូរចឹងបន្ទាប់ពីខ្ញុំបើកមកក្តាប់វិញហើយខ្ញុំលក់ឲ្យភ្ញៀវធម្មតាអីចឹងទៅហើយយើងចូលមើលអីវ៉ាន់អស់ក៏យើងទិញថែមចឹងទៅណាគ្នាយើងហើយខ្ញុំទិញមកធំសិនតែអាធំមួយដាក់ទៅវាឆាប់ពេញដែរអញ្ចឹងណាតោះបន្ទាប់ពីខ្ញុំទិញហើយក៏គេតម្លៃអីវ៉ាន់ឲ្យខ្ញុំក៏រៀបអីវ៉ាន់ចូលពេលចូលហើយយើងបោះចោលធុងសង្ងំកុំទុកក្រៅទៅវាអំពូលបរិស្ថានចឹងនៅពេលខ្ញុំរៀបចំហើយខ្ញុំក៏ចូលមកបើកមកក្តាប់ទៀតចង់ដឹងមកក្តាប់ហ្នឹងវាចង្រៃដល់កម្រិតណាមកអត់ចង្រៃទេបាន$10ដែរអ្នកគ្នាមកក្តាប់ហ្នឹងហើយបើកមកប្រាវទៀតហ្នឹងក៏បានរបស់ល្អមើលគឺ$100មកកាត់ហ្នឹង$100អ្នកគ្នាលក់បានល្អណាចឹងបន្ទាប់ខ្ញុំបើកមកក្តាប់ហ្នឹងហើយបាន2សន្លឹកហ្នឹងហើយខ្ញុំក៏បើកបន្តទៀតចង់ឲ្យវាបានល្អដូចមិញអញ្ចឹងណាហើយបើកបាន$11យ៉ាអត់មានខាតទេចំណេញដែរវារៀងចំណេញក្រែដែរមកក្តាប់ហ្នឹង$11ណានេះគិតមើលទៅតែចំណេញឬមិនចំណេញតាមខ្ញុំគិតថាចំណេញទេថានោះបាន100ជាងហ្នឹងហើយបើកទៀតគឺសៀងមកក្តាប់នេះហើយបន្ទាប់ពីខ្ញុំបើកហើយហ្នឹងអាកាសដែលខ្ញុំលក់បានល្អថ្លៃខ្ញុំមកបើកដាក់លក់ដូចអាកាសនេះ100អ្នកគ្នាខ្ញុំដូចជាចង់យកចំណេញ10%ហើយខ្ញុំក៏ដាក់ទៅ10%យើងចំណេញបានដូចជាមិញដូចជា210ដែរហើយបន្ទាប់ពីយើងរៀបចំកាតហើយយើងមកលក់ឲ្យភ្ញៀវសិនតោះយើងមកដាក់កាតតទៀតហើយសម្រាប់កាតគឺខ្ញុំមាន60រៀលហងមានច្រើនគួរសមដែរអ្នកយកមកលក់អស់ទៅដើម្បីឲ្យយើងមានលុយអាប់ក្រេតហាងតទៀតបន្ទាប់ពីខ្ញុំឃើញថាទូអីវ៉ាន់ខ្ញុំវាតិចអញ្ចឹងខ្ញុំចង់ទិញទូថែមអ្នកគ្នាខ្ញុំសម្រេចចិត្តថាទិញទូមួយហើយយើងមើលអីវ៉ាន់ក្នុង shop ដែរថាមានរបស់ណាដែលយើងអាចលក់ទៀតបានអញ្ចឹងណាហើយយើងលេងចង់ភ្លេចអារឿងបងលុយធនាគារបងទឹកថ្លៃភ្លើងអ្នកគ្នាលេងមិនណាលេងកុំចោលហ្នឹងសោះអាចធ្វើបាបយើងនៅថ្ងៃក្រោយបានណានិយាយមែនណាគិតម្ដងគុណយកមកងួយលុយអស់ស្ទះចឹងបន្ទាប់ពីខ្ញុំទិញទូហើយខ្ញុំចូលមើលអីវ៉ាន់សិនថាខ្ញុំត្រូវដាក់អីដែរឬលុយសល់300ជាងដែរចឹងសម្រាប់ចិត្តថាទិញអាដុំបាល់នេះមួយនេះវាថាវាមិនដុំបាល់ទេខ្ញុំនិយាយលេងគ្រាន់តែវាថាគេលក់ជាប្រអប់វាលក់ជាប្រអប់អានេះអាទូនេះវាលក់រាយហានោះវាលក់ប្រអប់ចឹងបន្ទាប់ពីខ្ញុំទិញហើយខ្ញុំរៀបចំ design សិនបើកទូមកខ្វាច់កន្លែងនេះបើញ៉ៃមែនតើព្រោះខានលេងយូរមិនដឹងជិះបើកណាហើយយើងរៀបចំមកនិយាយដាក់ជាប់គ្នាមកពួក ចឹងបន្ទាប់ពីខ្ញុំរៀបចំហើយខ្ញុំក៏យកអីវ៉ាន់ខ្ញុំមករៀបចំទៀតអ្នកគ្នាដូចអាកញ្ចប់នោះវាអស់ដែរចឹងខ្ញុំពេញវាបន្ថែមព្រោះរឿងអស់ដែរយើងអត់អាចទៅអស់ចឹងបានទេព្រោះភ្ញៀវមកអត់មានទិញវាខាតយើងចឹងណាវាថាភ្ញៀវចូលមកចង់ទិញអត់មានទិញទៅវិញវាខាតយើងចឹងយើងរៀបចំមកហើយសម្រាប់ទូនេះខ្ញុំគិតថាចង់ទិញអានេះចង់តែអាហ្នឹងហើយខ្ញុំទិញមួយសិនដូចខ្ញុំបញ្ជាក់ប្រាប់ដល់គ្នាថាហ្នឹងវាមិនមែនជាកញ្ចប់ទេអ្នកគ្នាវាថាអាមួយលក់រាយអាមួយលក់ដុំចឹងណាដែលនេះរបស់ដុំនេះរបស់ដុំដូចក្នុងហ្នឹងវាមាន8ប្រអប់ចឹងខ្ញុំដាក់តម្លៃមកចំណេញ10%ទៅបានហើយវាមិនយើងមិនចាំចំណេញច្រើនទេដូចអាខាងនេះខ្ញុំដាក់ចំណេញដែរគឺទិញច្រើនហើយយកស៊ីថោកវាអត់កើតទេចំណេញ10%ដានបបម៉ែលុយសុទ្ធថ្ងៃទី3ក៏បានបញ្ចប់ចូលដល់ថ្ងៃទី4ថ្ងៃសេរីសួស្តីចឹងមុននឹងសេរីសួស្តីថ្មីបើកហាងមួយសិនចូលទៅក្នុង shop ទិញអីវ៉ាន់មកនេះដូចខ្ញុំអីចង់ទិញអានេះមួយអង្គុយបើកលេងទៀតឃើញថាថ្ងៃទី1រឿងល្អដែរថ្ងៃទី3រឿងកាក់កបដែរវាបាន100ដែរអញ្ចឹងណាអញ្ចឹងយើងបើកធៀបមកចាប់មកក្តាប់ដបងហ្មងអញ្ចឹងមកក្តាប់នេះយើងកាយឆាយយើងមើលថាយើងបាននេះគេចំណេញដូចមុនហ្នឹង Damn 16អូម៉ែ16ហើយបាន91ទៀតអ្នកគ្នាអើមិនតាន់មកក្តាប់មិញហ្នឹងអូយចំណេញលុយសុទ្ធហ្មងអូយលុយច្រើនណាស់ចំណេញហ្មងឥឡូវយើងចាប់ទៀតតោះចាប់ទៀតដើម្បីឲ្យចំណេញទៀតយើងចាប់ទៀត
dương mơ pong pang ban đom pơ lìa đó nào nè yeah chẳng chẳng đấy nhé mà đông nữa cọp sợi mong dương lụa xong tới hay dương qua chạp tiền dương cứ cá nghĩ khuyên lụa chạp rồi bên mà cái đạp này khuyên sấy nào nè xiêng bờ mà xiêng mong mà cái đạp mình khuyên khơi màn play cái dương mơ đấy chạp thêm mó ở lên mà chạp thêm viên nó sau mà sau mà đạp trong rồi nè thì mới chọn đăng được ban đấy pong pắng ban size $15 nào kia yeah ban size $15 ល្អដែរវាមិនអត់ល្អណាហើយអាប្រើឲ្យខ្ញុំសប្បាយចិត្តបំផុតក្នុងនេះអ្នកគ្នា$600ដែលមានទេអូយ$6អ្នកគ្នាយើងបើយើងលក់កាតហ្នឹងចេញណាអូយើងអាប់ក្រេតហាងបើយើងដាក់ទូដាក់អីវាបាន2 ដងអ្នកគ្នា2 ដងទៀតណាអូខ្ញុំសប្បាយចិត្តដល់ពេលហ្នឹងខ្ញុំបើខ្ញុំមិនបញ្ចូលសលេងហើយខ្ញុំលេងផ្ទាល់អ្នកគ្នាមើលខ្ញុំហូមកចេញមករៀលហ្មងវាល្អហ្មងហើយបន្ទាប់ពីខ្ញុំរៀបចំហើយហ្នឹងខ្ញុំក៏រៀបចំលក់កាតមកយើងបើកឲ្យយើងលក់កាតអាកាតណាថ្លៃដាក់លក់អស់មកដើម្បីយកលុយចំណេញយកអាថ្លៃចំណេញពីកាតហ្នឹងតិចបន្តួចហ្នឹងមកអាប់ក្រេតហាងទីផ្សារយើងតទៀតចឹងទៅហើយយើងដាក់ឲ្យអស់មកព្រោះមិនភ្ញៀវចូលទិញកាតយើងរៀងច្រើនដែរចឹងបន្ទាប់ពីយើងរៀបចំហើយហ្នឹងយើងទៅមើលទូអីវ៉ាន់របស់យើងត្រូវទិញអីត្រូវថែមថយទៀតព្រោះអីវ៉ាន់របស់យើងរៀងខ្សោយដែរភ្ញៀវចូលមកហត់តែច្រើនចឹងទៅអីវ៉ាន់វាធ្លាក់តាមហ្នឹងដែរឥឡូវយើងចូលមកយើងចូលធ្លាក់បោយកតឥឡូវយើងដាក់ចូលមកនេះយើងលក់អីវ៉ាន់មកដូចអាបុកនេះយើងដាច់ជាងគេហើយមានអារម្មណ៍ថាអានោះកញ្ចក់ហ្នឹងជ្រុងរ៉ាឬអត់មានអ្នកចង់ទិញឥឡូវលក់ថ្លៃវិញឯងតែវាមិនជាបញ្ហាណាគ្នាលក់ថ្លៃឆាប់មានវាមានតែប៉ុណ្្នឹងតែនេះក្នុងហ្គេមក្នុងជីវិតពិតអ្នកគ្នាកុំធ្វើអញ្ចឹងបាត់ម៉ួយហើយខ្ញុំបន្ទាប់ពីខ្ញុំរៀបចំហើយខ្ញុំដាក់ឲ្យសង្ញាំចោលហើយយើងមកមើលអីវ៉ាន់យើងតទៀតយើងគាត់ថាខ្ញុំទិញទៀតទៅទិញអានេះមួយទៀតដើម្បីដាក់ឲ្យពេញអញ្ចឹងណាព្រោះបុកអ្នកលក់ដូចខ្ញុំហ្នឹងថងខ្ជិលអញ្ចឹងរៀបចំឲ្យច្រើនពេញបើកហាងមកយើងមានរបស់ស្រាប់ខ្ជិលទិញទៀតហើយអង្គុយញ៉ៃហ្នឹងអបសុកពេកមកអង្គុយមើលក្មេងៗលេងកានមើលមុខក្មេងៗហើយម៉ែចាស់ខ្ញុំទៀតបន្ទាប់ពីខ្ញុំមើលគេលេងកានខ្ញុំឃើញម៉ោងវាគៀកដែរម៉ោង 9 អញ្ចឹងខ្ញុំត្រូវបិទហាងម៉ោង 9 ណាយើងអត់ឲ្យបើកទៀតបានទេព្រោះម៉ោង 9 ហ្នឹងក៏អត់មានភ្ញៀវដែរថ្ងៃទី 4 ក៏ចប់ចូលថ្ងៃទី 5ថ្ងៃទី 5 នេះដូចអត់មានអីទេបើកហាងលក់ធម្មតាព្រោះអីវ៉ាន់យើងមើលទៅវារឿងណែនដែរបាត់កាត 2 3 ដែរភ្ញៀវទិញមិនគេលួចទេអញ្ចឹងបន្ទាប់ពីខ្ញុំមើលអីវ៉ាន់នេះហើយវាល្អហើយខ្ញុំក៏ទិញអាធំមួយខ្ញុំទិញអាកញ្ចប់នេះតែទិញអាធំណាដើម្បីគោលដៅខ្ញុំហ្នឹងគឺខ្ញុំយកអាធំហ្នឹងដាក់បំពេញឯនោះផងអង្គុយបើកលេងផងហើយយើងក៏បានដាក់បំពេញដាក់មកក្តាប់សិនគីឡូបានសំណាងពងប៉ាងមកក្តាប់ហ្នឹងខ្ញុំទទួលបាន$15មួយហើយរឿងដោយអស់សំណោចហ្នឹងគឺខ្ញុំបាន$74ទៀតបាន19ទៀតក្នុងមួយក្តាប់វិញខ្ញុំបាន3ស្លឹកហ្នឹងល្អដែរអូយមួយក្តាប់ហ្នឹង3ស្លឹកហ្នឹងបើតាមលុយដែលយើងលក់មិញ20រៀលហ្នឹងមកកញ្ចប់ដូចជា20រៀលអ្នកគ្នាចំណេញច្រើនមកឥឡូវយើងមកបើកមួយក្តាប់ទៀតមួយក្តាប់នេះដូចជាអត់បានអីទេសៀងអំបិលបាន3រៀលជាងមកចំ20រៀលអត់ដាច់បាន3រៀលហ្នឹងចំណេញខ្លាំងទិញតែម្ដងអាលាយកហ្មងបន្ទាប់ពីខ្ញុំបើក2ហើយខ្ញុំមកកាត់លុយភ្ញៀវយើងកាត់លុយភ្ញៀវសិនយើងអត់ឲ្យភ្ញៀវចាំទេកុំឲ្យគាត់កាត់យើងអាក្រក់អញ្ចឹងណាបន្ទាប់ខ្ញុំកាត់លុយភ្ញៀវហើយខ្ញុំមកយកកាតលក់ធម្មតាកន្លែងណាយើងអត់តន់ឃើញមានកាតចេញខ្ញុំដាក់លក់អញ្ចឹងទៅដើម្បីឲ្យមានភ្ញៀវចូលមើលទៀតភាគច្រើនភ្ញៀវយើងអារបស់ថ្លៃមិនចង់បានអ្នកគ្នាចង់បានអាថោកអ្នកនេះសាក់យកអា600មិញហ្នឹងតម្លាក់តម្លៃមកប្រាយខ្ញុំមកបងលុយធនាគារហ្នឹងណាអត់អាចទុកប្រហែលបានទេធនាគារឥឡូវអត់កើតទេលើតែ2ថ្ងៃហ្នឹងលុយវ៉ាន់កឥឡូវខ្ញុំមកបើកមកប៉ាំងទៀតសៀងមកប្រាវទៀតផ្ទុះមកបងគឺបាន$20អ្នកគ្នាមកក្តាប់ហ្នឹងបាន$20ហើយខ្ញុំបានទៅទៀតបានប៉ុណ្ណាអាកន្លែងបើកកាតនេះខ្ញុំបើកសុកនេះខ្ញុំចង់ផ្អើលតានេះអុយមើលគាត់ឈរដល់កឈរមកភ្នែកហ្មងភ្នែកតូចភ្នែកមាត់តូចមាត់ហ្មងគាត់ខ្វះកន្លែងឈរខ្ញុំអត់យល់ហាងខ្ញុំតូចពេកហីហើយបន្ទាប់ពីខ្ញុំលក់ឲ្យបានភ្ញៀវហើយខ្ញុំទៅទិញឡានបុកទិញអាប្រអប់យើងគេហៅថាប្រអប់នេះប្រអប់ធំណាខ្ញុំទិញមកប្រាវដាក់ចូលទាំងទៅបន្ទាប់ពីខ្ញុំរៀបចំហើយហ្នឹងខ្ញុំក៏យកអារបស់ខ្ញុំនៅសល់ដែលខ្ញុំដាក់ពេញខ្លះទៀតនេះតែយើងអាចបើកទាំងអស់បានទេវាច្រើនណាទី1វាច្រើនទី2វាអាចនឹងខាតយើងដែរឧទាហរណ៍ថាមកប្រអប់នេះយើងបើកបានទិញទួចចឹងទៅវាអាចនឹងខាតយើងវិញចឹងណាហ
ហើយបន្ទាប់មកក្តាប់តែខ្ញុំចាប់មិញហ្នឹងគឺសៀងណាអ្នកគ្មានបានស្អីទេមិនបានដល់2អញ្ចឹងអប់នោះដល់កហ្មងមកក្តាប់បានដល់2អញ្ចឹងឥឡូវខ្ញុំមកបើកទៀតចង់ហ្នឹងបើកបានស្អីខ្លះបើកអស់បើកពងប៉ាំងទទួលបាន7 10រៀលតំណងមែនតើមកក្តាប់នេះហើយយើងបើកថែមទៀតហ្នឹងក៏ទទួលបានអា$633នេះទៀតជាតិសាហាវហ្មងតា2កាតហ្នឹងផ្លាស់ប្ដូរជីវិតយើងយកហ្មងមើល2កាតហ្នឹងអាចផ្លាស់ប្ដូរទិញទូរស័ព្ទ17បានមួយកំលេងសើច2កាតហ្នឹងហើយយើងរៀបចំហើយក៏មើលទៅស្បោយភ្ញៀវដែរបើកមកក្តាប់ទៀតហើយបើកកោដៅរបស់ខ្ញុំហ្នឹងដំបូងថាបើកយកធំ level 8ទៅ upgrade ហាងនេះឥឡូវវាចង់ចូល level 9ហ្នឹងហើយបើបាន97រៀលចិត្ត100ម៉ែគាត់សុកទៅចង់យកអានោះយើងដាក់ចូលមិញអង្គុយទាញមកបើកវិញទៀតគីឡូវាសំណាងយើងវិញអញ្ចឹងណាលេងបើកបានបើកអាន600ចិត្ត100អីអូយតំណងមែនតើនិយាយទៅអាក្នុងនេះវាតំណងខ្លះអានេះសល់4ចុងក្រោយនេះខ្ញុំបើកប្រហើយហ្មងទៅហើយ4ចុងក្រោយនោះមានបានអីទេ7តែខ្ញុំមិនដែរខ្វល់ទេបើខ្ញុំចំណេញហ្នឹងចំណេញលុយលើកោក៏មិញគ្មានថាអត់ចំណេញមួយម៉ាត់ទេបន្ទាប់ពីយើងបើកកាតដាក់អីវ៉ាន់លក់អីវ៉ាន់ឲ្យភ្ញៀវឲ្យហើយខ្ញុំមករៀបចំកាតខ្ញុំឡើងវិញណារឿងស្បោយកាតដែរភ្ញៀវទិញច្រើនហ្នឹងយកអារបស់ថ្លៃមកលក់ទៀតនិយាយទៅភ្ញៀវទិញអាថោកដាក់អាថ្លៃយកទាំងអស់ហ្មងចង់ដឹងអាភ្ញៀវទិញតែមើលវាថ្លៃហ្នឹងទិញអត់ណាមួយថ្លៃរបស់គេគុណភាពទិញអារបស់អត់គុណភាពទៅឆាប់ខូចណាស់ដូចកាតអញ្ចឹងបន្ទាប់ពីខ្ញុំដាក់តាំងលក់កាតមកខ្ញុំក៏ទិញអា basic បុកកាតនេះអា basic នេះទិញអាធំមករៀបចំហាងមើលទៅស្បោយដែរខ្ញុំមានអារម្មណ៍ថាធំលក់ដាច់ខ្លាំងណាស់ដាក់ម៉ានដាច់ហើយមើលម៉ោងទៅម៉ោងក៏ច្រែដែរហើយយើងអត់មានអីទេក្រៅពីបិទហាងព្រោះវាច្រែម៉ោង9អត់មានភ្ញៀវចូលទៀតទេអញ្ចឹងខ្ញុំតសាបងនេះក្មេងញៀនលបែងមើលហើយរៀងមើលហើយក្មេងញៀនលបែងមកស្មោះទៅផ្ទះអង្គុយលេងបៀលេដល់ម៉ោង9ដល់គេបិទហាងដល់គេដេញអញ្ចឹងបន្ទាប់ពីខ្ញុំដេញភ្ញៀវទៅផ្ទះហើយខ្ញុំក៏ទិញរបស់ដែលខ្ញុំត្រូវ upgrade ណាស់គ្នាទី1ក៏ខ្ញុំទិញទូបន្ថែមទី2គឺខ្ញុំចេញកាតថ្មីហើយតម្លៃកាតនេះពេលយើងទិញតហ្នឹងគឺថាយើងទិញកាន់ស្តុករបស់យើងហ្នឹងគឺវាតម្លៃប៉ុន្មានដូចជា500អ្នកគ្នាអញ្ចឹងខ្ញុំអត់ថែ500ខ្ញុំទិញដូចជា300សិនទិញថោសិនមួយលុយអត់ដល់ទេតែយើងទិញអស់លុយហ្នឹងអត់មានលុយទិញអត់មានលុយវាថាយើងទៅបង់ថ្លៃទឹកថ្លៃភ្លើងអញ្ចឹងចាពាក់គេហ្នឹងគឺវាន់កខ្ញុំអត់ចង់ចាពាក់ទេគឺខ្ញុំដាក់មករស់ខ្លួនឯងសិនអញ្ចឹងខ្ញុំរៀបចំមកទូមកហើយខ្ញុំយកអាបុកនេះអារេនេះមកលក់ចឹងអានេះរបស់ថ្មីណាគ្នាពណ៌មាសស្អាតណាខ្ញុំមិនដឹងថាក្នុងនោះមានគេខ្លះទេអ្នកគ្នាខ្ញុំមិនដឹងថាវាមានកាតថ្មីឬក៏វាមានអណ្ដែតែវាសម្បូរលុយជាងឬក៏មិនទេខ្ញុំអត់ដឹងទេប្រហែលជាកាតថ្មីច្រើនជាងវាធ្វើកាតចាស់ទេអ្នកបើកាតចាស់វាតែពេកអញ្ចឹងណាវាខុសតែសបកតែខាងក្នុងមានអណ្ដែអញ្ចឹងគឺគេអត់ធ្វើអញ្ចឹងទេអញ្ចឹងខ្ញុំបុក2%មក2% 10%អ្នកគ្នាសុំទោសបុក 10% មកហើយសម្រាប់ហាងខ្ញុំមានតែប៉ុណ្្នឹងអ្នកគ្នាថ្ងៃហ្នឹងអាប់ក្រាតប៉ុណ្្នឹងហើយខ្ញុំមកទិញអាទូថែមទៀតតែវាអត់លុយក៏ប៉ុន្តែខ្ញុំមកទិញតុកតែវាអត់លុយអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាហាងគឺខ្ញុំអាប់ក្រាតបានប៉ុណ្្នឹងទេគឺនេះបានប៉ុណ្្នឹងបានទូមួយហើយនឹងកាតថ្មីមួយសម្រាប់វីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអ្នកនរគ្នាបើអ្នកនរគ្នាចូលចិត្តខ្ញុំអ្នកនរគ្នាគ្រាន់តែចុច Subscribe ហើយនឹង like មកបានទេអ្នកនរគ្នាខ្ញុំអត់ចង់បានទេពីអ្នកនរគ្នាទេគ្រាន់តែផ្ដល់ជាកម្លាំងចិត្តតែប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយអរគុណ